ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វេនថ្វាយបង្គំតាមផ្ទះបាទខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលអ្នកទាំងអស់គ្នាមកចូលរួមនៅល្ងាចនេះសង្ឃឹមថាអ្នកទាំងអស់គ្នាមានអាហារពេលល្ងាចមួយយ៉ាងឈ្ងុយឆ្ងាញ់យើងកំពុងតែស្ថិតនៅក្នុងស៊េរីមួយឲ្យឈ្មោះថាសេចក្តីជំនឿបញ្ចេញដោយសកម្មភាពហើយខ្ញុំជឿជាក់ថាសកម្មភាពមួយដែលយើងអាចបង្ហាញសេចក្តីជំនឿគឺការដាក់ប្រាក់ដង្វាយទៅកាន់ព្រះអង្គការដាក់ប្រាក់ដង្វាយគឺយើងទុកចិត្តទៅលើព្រះអង្គគឺយើងដាក់ជាមួយនឹងភ្នែកហិរញ្ញវត្ថុរបស់យើងទៅកាន់ព្រះអង្គអញ្ចឹងថ្ងៃនេះផងដែរសូមឲ្យខ្ញុំបាទបង្ហាញផ្លូវមួយដែលបងប្អូនអាចដាក់ប្រាក់ដង្វាយមកកាន់ព្រះវិហារ ISS កម្ពុជាយើងតាមរយៈធនាគារ ABA បើសិនជាអ្នកនរគ្នាកំពុងតែនៅក្នុងកម្មវិធីធនាគារ ABA សូមចូលទៅកាន់ការទូទាត់ប្រាក់បន្តមកទៀតបងប្អូនអាចអូសទៅក្រោមរកពាក្យថាសប្បុរសធម៌និងការបរិច្ចាគសូមចុចបន្តមកទៀតបងប្អូនអាចអូសទៅក្រោមរកពាក្យថា ICF Cambodia Campus ដោយមាន logo របស់ ICF ផងយើងអញ្ចឹងសូមคลิกមកហើយបងប្អូនអាចជ្រើសរើសពីចំនួនដង្វាយដែលបងប្អូនចង់ថ្វាយមកកាន់ក្រុមជំនុំ ICF កម្ពុជារបស់ផងយើងសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានថ្វាយអស់ពីចិត្តខ្ញុំអធិដ្ឋានថាព្រះជាម្ចាស់ប្រទានពរអស់លោកអ្នកបងប្អូនលើសលប់ជាងអ្វីដែលបងប្អូនបានថ្វាយហើយដូច្នេះសូមចូលរួមជាមួយនឹងការមើលព្រះបន្ទូលទាំងអស់គ្នាសូមព្រះអង្គប្រទានពរសម្រាប់អ្នកទាំងអស់គ្នាជំនឿកើតមកពីសេចក្តីដែលយើងបានស្ដាប់រីឯសេចក្តីដែលយើងបានស្ដាប់នោះកើតមកពីព្រះបន្ទូលរបស់ព្រះគ្រីស្ទគ្រប់គ្នាឮអ្វីមួយគ្រប់គ្នាប្រកាសអ្វីមួយយ៉ាងខ្លាំងប៉ុន្តែតើការអ្វីដែលបង្ហាញសេចក្តីជំនឿឬក៏អ្វីមួយដែលពួកគេជឿពិតប្រាកដបទក្នុងគម្ពីរបានចែងថាសេចក្តីជំនឿដែលគ្មានសកម្មភាពគឺជាសេចក្តីជំនឿដែលស្លាប់ព្រះយេស៊ូវបង្ហាញយើងនៅគំរូថាតើសេចក្តីជំនឿបញ្ចេញដោយសកម្មភាពគឺមានរូបរាងយ៉ាងដូចម្តេចទ្រង់បង្ហាញតាមរយៈសេចក្តីស្រឡាញ់ទ្រង់ជួយអ្នកមានទុក្ខលំបាកព្យាបាលអ្នកបាក់បែកនិងលាងសម្អាតជើងសិស្សរបស់ទ្រង់ព្រះយេស៊ូវគ្រីស្ទជាគំរូនៃសេចក្តីជំនឿតាមរយៈសេចក្តីស្រឡាញ់និងការបម្រើរបស់ទ្រង់ Yes, hello, hi. This is a new series that we have and starting right now. បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវគ្គថ្មីដែលយើងនឹងចាប់ផ្ដើមឥឡូវនេះ And it's called Faith in Action. ហើយយើងឲ្យឈ្មោះថាសេចក្តីជំនឿដោយសកម្មភាព Because we truly believe that faith needs to be coming out. បាទយើងជឿជាក់ថាសេចក្តីជំនឿត្រូវតែបញ្ចេញជាសកម្មភាព So my name is Martin and this is Dara. បាទគាត់ឈ្មោះ Martin ហើយខ្ញុំ Dara. And we want to talk about a topic that everybody is involved with. ហើយយើងចង់និយាយពីប្រធានបទមួយដែលគ្រប់គ្នាចូលរួមទាំងអស់គ្នាតាក់ទង We want to talk about how to fall in love. តែមួយថ្ងៃនេះយើងនិយាយអំពីតើយើងអាចធ្លាក់នៅក្នុងអន្លង់ស្នេហ៍ដល់របៀបណា And I really feel honored to talk about this. ហើយខ្ញុំពិតជាមានកិត្តិយសមែនទែនដែលនិយាយអំពីប្រធានបទមួយនេះ Because today is Valentine's Day. ព្រោះថ្ងៃនេះគឺជាថ្ងៃទិវានៃសេចក្តីស្រឡាញ់ And maybe you know this, but Valentine's Day has a very special history. តែជាបងប្អូនចាប់អារម្មណ៍តាក់ទងជាមួយថ្ងៃនេះតាក់ទងនឹងទិវានៃសេចក្តីស្រឡាញ់វាមានចង់និយាយថានិយាយពីរឿងរ៉ាវដែលបានកើតឡើងតាក់ទងថ្ងៃនេះ It is named after a person, Saint Valentine's. បាទគឺជាឈ្មោះរបស់បុរសម្នាក់គាត់ឈ្មោះដូច Saint Valentine's. And Valentine was somebody who got killed because he believed in Jesus. ហើយ Valentine's នឹងគាត់ទៅត្រូវបានគេសម្លាប់ដោយសារតែគាត់ជឿទៅលើព្រះយេស៊ូវគ្រីស្ទ So he held on to Jesus even though when he got hard. មានន័យថាគាត់នៅតែតោងជាប់គាត់នៅតែជឿទៅលើព្រះយេស៊ូវគ្រីស្ទទោះបីជាវាពិបាក And I really like that this Valentine's Day, this holiday is a worldwide holiday about love. ហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលថ្ងៃសម្រាប់មួយនេះគឺជាថ្ងៃមួយសម្រាប់ពិភពលោកទាំងមូលទាក់ទងនឹងសេចក្តីស្រឡាញ់ Because actually the beginning is because somebody loved Jesus. បាទតាមពិតគេមុនដំបូងមកតាក់ទងនិយាយពីមនុស្សម្នាក់ដែលគាត់ស្រឡាញ់ព្រះយេស៊ូវ And the Saint Valentine was in love with God. ហើយ Saint Valentine នឹងគាត់លង់ស្នេហ៍ជាមួយនឹងព្រះជាម្ចាស់ Even though it cost everything for him. ទោះបីជាគាត់ត្រូវលះបង់អ្វីគ្រប់បែបយ៉ាងក៏ដោយ So I do feel honored to talk about the love of God and how can we love Jesus. ហើយខ្ញុំពិតជាមានកិត្តិយសមែនទែនដែលនិយាយអំពីសេចក្តីស្រឡាញ់ជាមួយនឹងព្រះជាម្ចាស់ហើយយើងអាចស្រឡាញ់ព្រះអង្គបានដោយរបៀបណា There are a lot of questions in the world and things we don't know. ហើយមានសំណួរជាច្រើននៅក្នុងពិភពលោកមួយនេះហើយមានចំណុចជាច្រើនដែលយើងអត់ដឹង But one thing we do know ហើយមានចំណុចមួយដែលយើងអាចដឹង is that God in heaven loves us. ដែលថាព្រះជាម្ចាស់ដែលគង់នៅនគរឋានសួគ៌ព្រះអង្គស្រឡាញ់យើង So today
I want to actually talk about how can we love him back. ជាងថ្ងៃនេះតាមពិតខ្ញុំចង់និយាយអំពីថាតើយើងអាចស្រឡាញ់ព្រះអង្គវិញដោយរបៀបណា So let's talk about how do we fall in love. ជាងយើងចង់និយាយថាតើយើងអាចធ្លាក់នៅក្នុងអន្លង់ស្នេហ៍បានដោយរបៀបណា You know what? How do I fall in love with a sports team, with a girl, with a boy? បាទតើខ្ញុំអាចលង់ស្នេហ៍នៅក្នុងក្រុមកីឡាជាមួយនឹងមនុស្សប្រុសឬក៏មនុស្សស្រីដោយរបៀបណា I find there is always similar points about falling in love with something. បាទខ្ញុំតែងតែស្វែងរកឃើញនៅចំណុចមួយស្រដៀងគ្នាតាក់ទងជាមួយនឹងការលង់ស្នេហ៍ទៅលើអ្នកណាម្នាក់ឬក៏អ្វីមួយ The first point I do believe very strongly. ចំណុចទី1ដែលខ្ញុំជឿជាក់យ៉ាងមុតមាំនោះ To be able to fall in love, you have to look for it. ដើម្បីយើងអាចធ្លាក់នៅក្នុងអន្លង់នៃសេចក្តីស្រឡាញ់ឬក៏ស្នេហ៍យើងត្រូវតែស្វែងរក You know, there is a Bible verse, Matthew chapter 7, verse 7. បាទនៅក្នុងខគម្ពីរនៅក្នុងម៉ាថាយជំពូក7ខ7 And he talks about ask and it will be given to you. Seek and you will find. Knock and the door will be open to you. For everyone who's asked receives, and he who seeks will find, and to him who knocks the door will be open. បាទនៅក្នុងខគម្ពីរបានចែងថាចូលសូមព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករាល់គ្នាចូលស្វែងរកនោះអ្នករាល់គ្នានឹងឃើញចូលគោះទ្វារនោះព្រះអង្គនឹងបើកឲ្យអ្នករាល់គ្នាជាពុំខាន So this is Jesus talking about finding things. How can you get into a house? How do you receive anything in life? បាទកន្លែងនេះព្រះយេស៊ូវចង់មានបន្ទូលថាតើយើងអាចស្វែងរកអ្វីមួយមិនថាសេចក្តីស្រឡាញ់ឬក៏យើងចូលក្នុងផ្ទះយើងគោះទ្វារយើងធ្វើមិនយើងស្វែងរកអ្វីមួយនៅក្នុងជីវិតរបស់យើង You know, recently, maybe 3-4 weeks ago, I lost my wallet. បាទថ្មីនេះខ្ញុំបាត់កាបូបលុយ And it never happens. You can ask my wife. បងប្អូនអាចសួរប្រពន្ធខ្ញុំបាននិយាយទៅខ្ញុំមិនដែលបាត់បង់តាក់ទងនឹងកាបូបលុយទេ I'm very organized. I know exactly where my keys are. I never lose stuff. ខ្ញុំច្បាស់លាស់ខ្ញុំចេះរៀបចំច្បាស់ហើយខ្ញុំដឹងថារបស់របរខ្ញុំដាក់នៅណាណី So obviously, I was very upset about myself. តែពិតខ្ញុំពិតជាអន់ចិត្តមែនទែនតាក់ទងនឹងខ្លួនឯង And you know what I did the first thing when I realized it was lost? នៅពេលដែលខ្ញុំដឹងខ្លួនថាខ្ញុំបាត់បងប្អូនដឹងថាអ្វីទី1ដែលខ្ញុំត្រូវធ្វើ I looked for it. ខ្ញុំត្រូវការស្វែងរកវា So this is what we got to do. You know, the wallet just doesn't magically appear again. បាទវាអានេះគឺជាអ្វីដែលយើងត្រូវធ្វើបងប្អូនកាបូបលុយវាមិនអាចចេះតែលេចចេញមកឲ្យយើងឃើញទេ So the power of looking for it, because you will find it more easily than when you not look for it. បាទអំណាចនៃការស្វែងរកនោះគឺអញ្ចឹងនៅពេលដែលយើងស្វែងរកយើងអាចនឹងរកឃើញជាជាងដែលយើងគ្រាន់តែចាំ It មើល is totally underestimated in our lives. បាទគឺនៅក្នុងជីវិតរបស់យើងគឺវានៅក្រោមការចង់និយាយថាយើងមិនអាចស្មានបាន You could look for knowledge. បងប្អូនអាចស្វែងរកចំណេះដឹង You can look for love. បងប្អូនអាចស្វែងរកសេចក្តីស្រឡាញ់ But you can also look for other things in your life. The chances are that you probably will find it. ហើយបាទប្រហែលជាបងប្អូនអាចស្វែងរកអ្វីផ្សេងទៀតហើយឱកាសនោះគឺនៅពេលយើងស្វែងរកយើងអាចរកឃើញ And I'm not saying it's easy, ហើយខ្ញុំអត់និយាយថាស្រួលទេ but you got to look for it. ប៉ុន្តែយើងត្រូវតែស្វែងរក So I want to encourage you to ask in your groups to your friends where you are right now. ហើយខ្ញុំចង់លើកទឹកចិត្តបងប្អូនសួរនៅសំណួរមួយនេះទៅកាន់ក្រុមដែលបងប្អូននៅជាមួយឬក៏អ្នកណាមិត្តភក្តិដែលនៅជាមួយក៏ដោយ And talk to each other about the question, how did you first hear or learn about Jesus? ហើយយើងអាចនិយាយនៅក្នុងក្រុមរបស់យើងតាក់ទងថាតើការដែលខ្ញុំរៀនពីព្រះយេស៊ូវមុនដំបូងបង្អស់នៅពេលណា All right, so the second point I want to get into, បាទចំណុចទី2ដែលយើងចង់រៀនជាមួយគ្នា how about love, how do we find love? បាទតាក់ទងតើយើងអាចធ្លាក់នៅក្នុងអន្លង់ស្នេហ៍ដល់របៀបណាអញ្ចឹងណា And obviously the special point about how do you find the love to God. បាទគឺអ្វីដែលពិសេសដែលយើងនិយាយថាតើយើងអាចស្វែងរកសេចក្តីស្រឡាញ់ត្រឡប់ទៅព្រះបានដោយរបៀបណានោះ Is learn about it. គឺដើម្បីយើងធ្វើការនឹងបានយើងត្រូវរៀនពីការហ្នឹង You know, when you start learning about something, បងប្អូនដឹងទេនៅពេលដែលយើងចាប់ផ្ដើមរៀនអំពីអ្វីមួយ you start falling in love. យើងចាប់ផ្ដើមលង់នៅក្នុងសេចក្តីស្រឡាញ់នៅក្នុងចំណុចហ្នឹង You know, I have a good friend. He loves coffee and he worked in a coffee shop. ខ្ញុំមានមិត្តភក្តិល្អម្នាក់ដែលគាត់ស្រឡាញ់គាត់ចូលចិត្តកាហ្វេហើយ He's គាត់ a barista. ធ្វើការនៅកន្លែងបារកាហ្វេ You know, when he was born, he was not loving coffee. បាទនៅពេលដែលគាត់កើតមកគាត់អត់មែនជាម្នាក់ដែលស្រឡាញ់នឹងចូលចិត្តកាហ្វេទេ But there was one time in his life
he learned about it. មានពេលមួយនៅក្នុងជីវិតរបស់គាត់ដែលគាត់រៀនតាក់ទងនឹងកាហ្វេ He maybe tasted it the first time. ហើយមុនដំបូងគាត់សាកល្បងរសជាតិវាបន្តិច You know, and as many people, he probably spit it out because coffee does not taste good at the first time. ដូចជាអ្នកមួយចំនួនដែរមុនដំបូងសាកកាហ្វេដឹងថាប្រកាសជាខ្ជាក់ចេញវិញបែរជាវារសជាតិវាដឹងហើយល្វី But then he started learning about it. ប៉ុន្តែបាទ You know, he reads books and he got informed and he tries different coffee styles. បាទហើយបន្ទាប់មកគាត់ចាប់ដើមរៀនគាត់ចាប់អានសៀវភៅតាក់ទងនឹងហើយគាត់សាកល្បងរសជាតិផ្សេងរបៀបដែលគាត់អាចសាកល្បងរសជាតិរបស់វា So he fell in love with it. ហើយបន្ទាប់មកគាត់ចាប់ដើមលង់ស្រឡាញ់កាហ្វេ In Romans 15 verse 4 it says, បាទនៅក្នុងរួមបងប្អូនអាចមើលនៅក្នុង15ជាខ4 For whatever was written in former days was written for our instructions, that through endurance and through the encouragement of the scriptures we might have hope. បាទខ្ញុំសូមអានបាទអ្វីដែលមានចែងទុកពីមុនមកគឺចែងទុកសម្រាប់អប់រំយើងដោយគម្ពីរដោយជួយសម្រាលទុកយើងនឹងឲ្យយើងចេះស៊ូទ្រាំហើយមានសេចក្តីសង្ឃឹម It's a complicated sentence, but it literally says, បាទប្រយោគនឹងវាអាចជាលំបាកប៉ុន្តែកន្លែងនេះចង់មានន័យថា if you want hope, you got to read the Bible and learn about it. បើសិនយើងចង់បានសេចក្តីសង្ឃឹមយើងត្រូវតែអានព្រះគម្ពីរហើយនឹងរៀន That in the scripture there is a lot of information that we can learn about God. បាទនៅក្នុងអត្ថបទព្រះគម្ពីរមានចំណុចជាច្រើនព័ត៌មានជាច្រើនដែលយើងអាចរៀនអំពីការដែលយើងអាចស្រឡាញ់ព្រះយេស៊ូវ Because we find love when we learn about God. ព្រោះថាយើងអាចស្វែងរកសេចក្តីស្រឡាញ់នៃព្រះតាមរយៈការដែលយើងរៀនពីព្រះអង្គ When I met my wife the first time, នៅពេលដែលខ្ញុំជួបប្រពន្ធខ្ញុំជាលើកដំបូង we were ready to go on a big trip. It was like a 25-hour bus trip. បាទជាងមានយើងធ្វើដំណើរក្នុងរយៈពេលយូរមែនតើប្រហែលជា20ជាងម៉ោងដល់ការជិះឡាន I saw her the first time. ខ្ញុំជួបគាត់លើកដំបូងពេលហ្នឹង But in the bus, because I liked how she looked, we sat together. បាទដោយសារតែនិយាយនៅក្នុងឡានហ្នឹងយើងអង្គុយជាមួយគ្នា It just happened, right? បាទធម្មតាយើង Oh my goodness. That's why I'm saying you got to look for it. ចឹងសំខាន់មែនតើដែលយើងត្រូវស្វែងរកបងប្អូនណា So obviously I managed to sit beside her, right? បាទថាហើយពេលនោះខ្ញុំអាចចង់និយាយថាមានឱកាសអង្គុយក្បែរគាត់ Because if you really want to look for it, you'll find a solution. បាទបើសិនបងប្អូនពិតជាស្វែងរកមែនបងប្អូននឹងឃើញដំណោះស្រាយ But I didn't know her, so I was sitting by her and I asked 25 hours I asked questions and learned her. Who is she? ហើយបន្ទាប់មកខ្ញុំមានឱកាសអង្គុយក្បែរគាត់ហើយរយៈពេលជាច្រើនម៉ោងនឹងឯងខ្ញុំសួរសំណួរច្រើនថាគាត់ជាអ្នកណារៀនបានច្រើនពីគាត់ So we talked and she learned from me and I learned from her who we are. ហើយគាត់ក៏និយាយដូចគ្នាដែរខ្ញុំរៀនពីគាត់រៀនពីខ្ញុំយើងរៀនស្គាល់គ្នាទៅវិញទៅមកអញ្ចឹងតា And you know, after 25 hours of getting to know somebody, you fall in love. ហើយបងប្អូនដឹងហើយបន្ទាប់ពីរយៈពេលជាច្រើនម៉ោង20ជាងម៉ោងយើងស្គាល់អ្នកណាម្នាក់យើងចាប់ផ្ដើមធ្លាក់នៅក្នុងអន្លង់ស្នេហាហើយ If you're looking for it. បើសិនបើយើងស្វែងរក So the question that you can ask in your group ដូច្នេះសំណួរដែលបងប្អូនអាចសួរនៅក្នុងក្រុមឬក៏បងប្អូននៅជាមួយ is what helps you to know more about God. តើអ្វីទៅដែលជួយបងប្អូនដើម្បីស្គាល់ព្រះជាម្ចាស់បន្ថែម All right. បាទ The last point I want to talk to you about how to fall in love ចំណុចបន្ទាប់ដែលខ្ញុំចង់និយាយជាមួយនឹងបងប្អូនតាក់ទងពីការធ្លាក់នៅក្នុងអន្លង់សេចក្តីស្រឡាញ់នោះ is a very powerful one. គឺពិតជាមានអំណាចខ្លាំងមែនទែន It is you got to choose it. គឺថាយើងត្រូវតែជ្រើសរើស You know, when I married my wife, នៅពេលដែលខ្ញុំរៀបការជាមួយប្រពន្ធខ្ញុំ when you in Switzerland at least you have to say you go to the priest, right? You go to the wedding ceremony. បាទគឺនៅប្រទេសស្វីសគឺពាក្យច្រើនចង់និយាយថាយើងត្រូវទៅកន្លែងពិធីមង្គលការហ្នឹងកន្លែងជាមួយនឹងគ្រូបង្រៀនឬក៏ And the key word that you're going to say to each other ហើយពាក្យកន្លឹះឬក៏ពាក្យដែលយើងត្រូវនិយាយទៅកាន់គ្នាទៅវិញទៅមក is I will. ដែលនិយាយថាខ្ញុំនឹង So it's not I want to, I should. ដែលថាខ្ញុំចង់ឬក៏ខ្ញុំនឹងឬក៏ខ្ញុំគួរទេ I maybe. ប្រហែលជាខ្ញុំ
អត់ទេ So it is I will because I'm talking about my whole will. ចឹងមានន័យខ្ញុំនិយាយថាខ្ញុំនឹងខ្ញុំនិយាយអំពីឆន្ទៈដែលពីអ្វីដែលខ្ញុំនឹងធ្វើ It is a willingness. បាទគឺជាឆន្ទៈគឺជាបំណងចិត្ត It is a commitment. វាគឺជាការបដិញ្ញា So to choose to love somebody means to make a decision. បាទដើម្បីយើងស្រឡាញ់នរណាម្នាក់គឺយើងត្រូវការសម្រេចចិត្ត Commitment has power. ការសម្រេចចិត្តឬក៏ការបដិញ្ញាមានអំណាច Love is not Hollywood. បាទសេចក្តីស្រឡាញ់មិនមែនដូចជារឿង Hollywood ទេ You know that Hollywood tries to explain to us that it's always romantic. បាទ Hollywood ព្យាយាមប្រាប់យើងថាអូសេចក្តីស្រឡាញ់លក្ខណៈ romantic ចឹង And your man is always going to be this good man and your wife is always going to be beautiful. ហើយប្រពន្ធយើងត្រូវសោះស្អាតប្តីរបស់យើងត្រូវតែសង្ហារៀងចេះអីចឹងទៅ But it's actually not. តាមពិតអត់ចឹងទេ It's actually a commitment to follow through what you have said. តាមពិតវាគឺជាការបដិញ្ញាដើម្បីយើងធ្វើតាមនៅអ្វីដែលយើងបាននិយាយ It is actually stronger than a feeling. វាខ្លាំងជាងទៅលើអារម្មណ៍របស់យើង More ទៅទៀត powerful than a feeling. វាមានថាមពលមានអំណាចជាងការដែលអារម្មណ៍ដែលយើងមាន Because doing the right thing is sometimes hard in our lives. ព្រោះថាការដែលយើងធ្វើអ្វីដែលត្រឹមត្រូវពេលខ្លះពិបាកនៅក្នុងជីវិត But again, doing the right thing is sometimes hard. បាទម្ដងទៀតគឺធ្វើអ្វីដែលត្រឹមត្រូវពេលខ្លះវាពិបាក So commit to something, you can survive your lows to do the right thing because you committed. បាទដោយសារកាលណាដែលយើងបដិញ្ញាចិត្តនឹងធ្វើអ្វីមួយដែលត្រឹមត្រូវយើងអាចស៊ូនឹងទៅមុខបាន And you know this is true because this is true by eating healthy, by exercise. បាទយើងដឹងវាថាគឺជាសេចក្តីពិតដូចជាអ្វីផ្សេងមួយទៀតដែលយើងធ្វើដើម្បីល្អប្រសើរយើងញ៉ាំអាហារដែលល្អឬក៏ធ្វើលំហាត់ប្រាណអីចឹង That if I only would do in my life what I would feel like, what feels good, I would be dead already. បាទបើសិនជាខ្ញុំធ្វើនៅអ្វីនៅក្នុងជីវិតរបស់ខ្ញុំដែលតាមអារម្មណ៍ណាដែលខ្ញុំចង់បានខ្ញុំគិតថាខ្ញុំស្លាប់បាត់ហើយ I wouldn't brush my teeth, I wouldn't take a shower. បាទដែលតាមអារម្មណ៍ខ្ញុំអត់ដោះថ្មីខ្ញុំអត់ងូតទឹក Right? Totally waste of time. But it's a commitment. You got to do the right thing. ខ្ជះជាពេលវេលាប៉ុន្តែបងប្អូនអានេះជាការបដិញ្ញាយើងត្រូវធ្វើអ្វីដែលត្រឹមត្រូវ So in Psalm chapter 37 verse 5 it says, បាននៅក្នុងទំនុកដំកើង37ខ5បានចែង Commit your way to the Lord, trust in him and he will act. បាទចូលផ្ញើវាសនារបស់អ្នកទៅក្នុងព្រះហស្ថរបស់ព្រះអង្គចូលផ្ញើជីវិតរបស់ជីវិតលើព្រះអង្គនោះទ្រង់នឹងជួយអ្នក This verse means that commit fully to the God in heaven and God will commit to you. បាទកន្លែងនេះចង់និយាយថានៅពេលយើងបដិញ្ញាផ្ញើជីវិតយើងទៅលើព្រះអង្គនោះព្រះអង្គនឹងជួយយើងមានតែព្រះអង្គបដិញ្ញាជួយយើងដូចគ្នាព្រះបន្ទូលសន្យាព្រះអង្គ When we talk about love, the commitment part is huge. នៅពេលដែលយើងនិយាយពីសេចក្តីស្រឡាញ់ការបដិញ្ញាចិត្តគឺជាអ្វីមួយយ៉ាងធំធេងខ្លាំងមែនទេ I have a friend, he's also a football fan. ខ្ញុំមានមិត្តភ័ក្តិដែលគាត់ជាអ្នកស្រឡាញ់កីឡាបាល់ទាត់ And recently we watched his team and they lost. ហើយថ្មីនេះយើងមើលឃើញក្រុមគាត់ហើយបន្ទាប់មកគាត់ចាញ់ And he told me why he loves the team. ហើយគាត់ប្រាប់ខ្ញុំថាហេតុអ្វីបានខ្ញុំស្រឡាញ់ក្រុមរបស់ខ្ញុំ And it was not because they were the best team. ហើយមិនមែនដោយសារតែក្រុមគាត់ជាក្រុមដែលល្អបំផុតទេ But he likes the team because he chooses the team through good and through bad. ប៉ុន្តែគាត់ចូលចិត្តក្រុមដោយសារតែគាត់ស្រឡាញ់ក្រុមរបស់គាត់ទោះបីជាឆ្លងកាត់ពេលវេលាល្អឬអាក្រក់ក៏ដោយ And that makes a true fan. That makes a true passionate follower. បាទអញ្ចឹងមានន័យថានេះហើយគឺជា fan ដ៏ពិតប្រាកដនេះគឺជាអ្នកដែលដើរតាមយ៉ាងពិតប្រាកដ So ask this question in your group. ដូច្នេះសួរសំណួរមួយនេះនៅក្នុងក្រុមបងប្អូន Just stop the video again. បានអាចបញ្ឈប់វីដេអូម្ដងទៀតបន្ទាប់ពីសំណួរនេះ Where has commitment in your life brought you success? បាទតើការបដិញ្ញាចិត្តរបស់បងប្អូនបាននាំបងប្អូនទៅកាន់ភាពជោគជ័យអ្វីខ្លះទាក់ទងនឹងសេចក្តីស្រឡាញ់ឬក៏អ្វីផ្សេងទៀត So I want to stop with the following. បាទខ្ញុំចង់បញ្ចប់ដោយចំណុចបន្ទាប់ If you want to love God, បើសិនជាបងប្អូនចង់ស្រឡាញ់ព្រះ which point are you at? តែឥឡូវនេះបងប្អូននៅក្នុងចំណុចមួយណា Are you by seeking him? តើបងប្អូននៅក្នុងចំណុចដែលកំពុងតែស្វែងរកព្រះអង្គ
You know, you want to look for it. ដែលបងប្អូនដឹងហើយចង់លងស្នេហ៍យើងត្រូវស្វែងរក Do you want to learn more about him? ឬក៏បងប្អូននៅក្នុងវគ្គដែលនិយាយអំពីក្នុងចំណុចដែលនិយាយអំពីស្វែងរករៀនពីព្រះអង្គ Or you just feel that you should commit more to him? ឬក៏ក្នុងចំណុចដែលបងប្អូនគិតថាខ្ញុំគួរតែបដិញ្ញាចិត្តជាមួយនឹងព្រះអង្គ What is your next step of following and loving God? តើអ្វីទៅជាជំហានបន្ទាប់ដែលបងប្អូនធ្វើដែលបង្ហាញថាបងប្អូនចង់ស្រឡាញ់ព្រះអង្គបន្ថែម Maybe you just take a time in your group or by yourself and think about this question. Where are you standing? បាទតែយើងបងប្អូនអាចចំណាយពេលនៅក្នុងក្រុមហើយសួរគ្នាទៅវិញទៅមកពិភាក្សាគ្នាតើបងប្អូននៅក្នុងផ្នែកមួយណាបងប្អូនធ្វើអ្វីខ្លះដើម្បីឲ្យ How can you love God more? បាទតើបងប្អូនអាចស្រឡាញ់ព្រះអង្គបន្ថែមទៀតដល់របៀបណា God bless you. សូមព្រះអង្គប្រទានពរ ជាជំរឿ